ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទម្ចាស់ Page SS Auto Car ថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងម៉ាក Toyota 4Runner ឆ្នាំ1997ជាប្រភេទឡាន Full Limited បើកដំបូលឡាននេះម៉ាស៊ីនសាំងសនំស៊ីនជាប្រភេទឡានអត់បុកអត់ច្រេះនិយាយទៅគឺឡានស្អាតឡាននេះលេងកង់ហើយកង់ក្រោះថ្មីទាំង4 លេងអែមបិទហើយមកស្អាតលេងហើយមកស្អាតរកកាចហ្មងសម្រាប់ឡាននេះប្រព័ន្ធភ្លើងនៅដំណើរការល្អទាំងអស់អូតូកាពីតានៅដើរទាំងអស់គឺជាប្រភេទឡានស្អាតទិញទៅអត់ឈឺក្បាលរៀបចំឬក៏ធ្វើឲ្យតែយើងជិះចេះថែវា នេះខាងក្នុងសម្រាប់ឡាននេះបងប្អូនមកមើលហើយខ្ញុំធានាថាដកចិត្តអត់រួចហេតុអីវៃឡាននេះស្អាតឡានអត់បុកអត់ច្រេះនិយាយទៅកម្រទិញបានឡាននេះទិញពីម្ចាស់ដើមទី1បងប្អូនឯកសារគ្រប់ជាពុនផ្លូវមួយសេត សម្រាប់ឡាននេះតម្លៃ5500តម្លៃមានតម្លៃដាច់ទេបងប្អូនយើងអាចចរចាគ្នាបានអាចចុះបានថែមទៀតប្រភេទ SUV 4Runner សម្រាប់ទីតាំងបងប្អូនចង់មកមើលផ្ទាល់គឺនៅជិតស្ពានអាកាសផ្សារដីហុយឬក៏ទល់មុខទទួលអាស៊ីអាគ្នេយ៍បងប្អូនចង់មកមើលអាចទាក់ទងខ្ញុំបានតាមរយៈលេខទូរស័ព្ទឬក៏chat ចូល page ហើយសម្រាប់ location ខ្ញុំដាក់នៅក្នុង caption អញ្ចឹងបងប្អូនអាចមកមើលផ្ទាល់បានអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងជួបគ្នាវីដេអូក្រោយជម្រាបលា។